ដល់ចូលវាថតខ្ញុំពងចាប់គ្នាពួកហ្នឹងឈួតឈួតទេតែខ្ញុំវាអក់ស្រើបានវាមិនខ្លាំងអាចមកអស់ហើយដៃជាប់អីណាទៀតនេះមកមកស្ដាប់មកបាទមកមកអូសមបាទអានឹងមួយខ្ញុំបាញ់អត់តូននេះណា We are number 1បាទអ៊ីនធឺណិតឯណាឯងអាយនេះផ្សែងឡាំប៉ាពេញប្របៃតើប៉ែងប្រាក់មែនកូនមួយដំណិចខ្ញុំអូប្រាក់ទៅប៉ែងយាយនេះឯងចេញក្រៅទៅតែមេឌីបក្បែរបងដែរហ្នឹងហោកគ្នា1000ដែរមែនអត់មានមករយដែរមែនចប់បាត់អែមកូនច្រើនមានភ័យខៀលអាភ័យខៀលហើយអាឈួតនោះបាញ់មកនេះស្រាប់ដល់ចុយយ៉ាដឹកអីជិញកែវទៅស្រាក់ស្រាក់ហើយតើតើអត់មានប្រមាត់អីតែគិញខៅស៊ូនចប់លេងមកហើយគេបងខ្ញុំតូចទៅគេហៅស៊ូនអាយតែចង់ងប់អាយតែចាគេលឺលឺតែចាយមិនជួយជួយមិនស្រាប់ហើយទៅតែកំពុងវក់បាញ់បងតាមមែនលោកមកដល់ហាងតអមិចណាមានទេបងទៅបន្ទប់តាក់ទីអត់មានអត់ទៅបន្ទប់តាក់ទីខាងក្រោមដាក់មួយទៀតស្រួលលេងលេងហ្នឹងអាចទៅធ្វើការជប់នេះអាអីខ្ញុំទៅលេងប្រាំទៅអស់ហ្នឹងនេះឲ្យឲ្យចូលហ្នឹងWelcome to PUBG Mobile.